មួយថ្ងៃកម្មវិធីអត់ឃើញម៉ាក់លីនអញ្ចឹងអូបងលីនគាត់ទឹមតែបានឆាតមកខ្ញុំមិញហ្នឹងបងចាអានេះខ្ញុំនិយាយដល់បងលីនណាណាបងសុកលីនគាត់ទឹមតែអេអឺបងសុកលីនគាត់ទឹមតែឆាតមកខ្ញុំមួយមាញ់មិញហ្នឹងចាអឺគាត់ឆាតថាគាត់សុំទោសខ្ញុំដែលបានចូលរួមក្នុងកម្មវិធីខ្ញុំដោយសារតែគាត់មករយៈនេះគឺគាត់មានរឿងអីអញ្ចឹងទៅចាអឺគាត់ stress អីអញ្ចឹងទៅចាគាត់សូវសប្បាយចិត្តអញ្ចឹងណាបានគាត់បានចូលរួមក្នុងកម្មវិធីរបស់ខ្ញុំអញ្ចឹងណាហើយសុំទោសខ្ញុំអីអញ្ចឹងទៅចាហើយខ្ញុំក៏បាននិយាយខ្ញុំថាអត់អីទេចាប៉ុន្តែបើថ្ងៃកម្មវិធីរបស់ខ្ញុំបានចែកចូលរួមគឺវាកាន់តែល្អដោយសារចែជាមនុស្សម្នាក់យើងយើងចាប់ដៃគ្នាអញ្ចឹងណាយើងចាប់ដៃគ្នាតាំងពីយើងអត់ទាន់មានអីសោះរហូតមកដល់យើងមានរាល់ថ្ងៃហ្នឹងក៏ដោយសារតែគេហៅថាការខំប្រឹងរបស់ខ្ញុំនឹងគាត់រៀងៗខ្លួនអញ្ចឹងណាតែវាបានជោគជ័យរៀងៗខ្លួនអញ្ចឹងទៅចាហ្នឹងហើយគាត់បានចូលរួមខ្ញុំសោកស្ដាយខ្ញុំនិយាយទៅខ្ញុំពិតជាសោកស្ដាយដែលគាត់បានចូលរួមចាប៉ុន្តែគាត់ថាផ្លូវចិត្តគាត់ឥឡូវនេះគាត់អត់សូវល្អអញ្ចឹងណាទាំងអស់គ្នាចាអញ្ចឹងហេតុអីទេចាឲ្យគាត់សម្រាកមួយរយៈចាស់ហេតុអីទេចាOK ហើយហើយមិនមែនតែបងលីនមិនមកទេចាគឺថាបងមករាក៏បានចូលរួមជាមួយនឹងប្អូនថ្លៃគាត់ហ្នឹងក៏បានចូលរួមហ្នឹងហើយហើយសួរបងមករារវល់អីគេគាត់រវល់ទៅអឺទៅមើលថែបងលីនទៅទៅកម្មវិធីអាចមានម្លាយសមងអត់ពេលវេលាចុះថែតែម្នាក់បានទេណបងមករាបងថែតែម្នាក់បានណថែតែឲ្យបងអ៊ូវូទៅថែបងមករាមកផ្លិតក៏អត់បានទេណហើយអឺអឺបងអូនថ្លៃបងលីនអីគេជួយគេបង ធីរី ហ្នឹងបងបងអូនធីរីចាបងអូនធីរីឲ្យបើសិនឡើងហើយបងអូនធីរីគាត់និយាយគាត់ថាគាត់ដោយសារតែគាត់ចាញ់កូនអញ្ចឹងណាអើបើចាញ់កូនយើងត្រូវតែប្តីក៏ត្រូវនៅចិត្តបងណាអាសាចាញ់កូនហ្នឹងហើយគាត់បានចូលរួម អ្នកអ្នកនៅ ហើយអ្វីដល់ពាក្យអ្នកគ្នាសួរខ្ញុំខ្ញុំក៏ទៅខ្ញុំក៏ប្រាប់ទៅ fan ខ្ញុំដែរថាមូលហេតុអីដែលគាត់មិនបានចូលរួមកម្មវិធីខ្ញុំអញ្ចឹងទៅចាហើយពេលដែលខ្ញុំនិយាយទៅមានបងបងប្រុសម្នាក់ចាគាត់អត់ខុសទេបើគាត់ skin shot ឲ្យនឹងពេលទៅផុសហ្នឹងវីដេអូហ្នឹងណាអាពេលខ្ញុំ live ហ្នឹងគាត់ទៅផុសហ្នឹងគាត់អត់ខុសទេប៉ុន្តែគាត់ថាពេលដែលយើងមើល comment ទៅវាវេកញ៉េច្រើនអញ្ចឹងវាអត់ចង់ឲ្យវេកញ៉េអញ្ចឹងណាតែវាប៉ះពាល់ដល់រៀងរៀងខ្លួនអរគុណច្រើនមកលាក់សុសសាហាវអរគុណច្រើនសូមមើលឌីលកាចេះទីមើលហើយមិនមែនតែបងលីនមិនមកទេចាគឺថាបងមករាក៏បានចូលរួមជាមួយនឹងប្អូនថ្លៃគាត់ហ្នឹងក៏បានចូលរួមហ្នឹងហើយហើយសួរបងមករារវល់អីគេគាត់រវល់ទៅអឺទៅមើលថែបងលីនទៅទៅកម្មវិធីអាចមានម្លាយសមងអត់ពេលវេលាចុះថែតែម្នាក់បានទេណបងមករាបងថែតែម្នាក់បានណថែតែឲ្យបងអ៊ូវូទៅថែបងមករាមកផ្លិតក៏អត់បានទេណហើយអឺបងអូនថ្លៃបងលីនអីគេជួយគេបង ធីរី ហ្នឹងបងបងអូនធីរីចាបងអូនធីរីឲ្យបើសិនឡើងហើយបងអូនធីរីគាត់និយាយគាត់ថាគាត់ដោយសារតែគាត់ចាញ់កូនអញ្ចឹងណាអើបើចាញ់កូនយើងត្រូវតែប្តីក៏ត្រូវនៅចិត្តបងណាអាសាចាញ់កូនហ្នឹងហើយគាត់បានចូលរួម